បាទខ្ញុំបាទសូមគោរពជម្រាបសួរបាទបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពរាប់អានយើងវិលមកជួបគ្នាម្ដងទៀតហើយបងប្អូនបាទហើយវេលាថ្មីនេះខ្ញុំបាទសូមលើកយកបាទនៅអត្ថបទថ្មីមួយបាទដែលពាក់ព័ន្ធទៅនឹងតារារបស់យើងមួយចំនួនក្នុងនោះក៏មាននាយប្រេកបាទគាត់បានលើកយកបាទនៅអនុស្សាវរីយ៍ចាស់ចាស់របស់គាត់កាលពីជិត20ឆ្នាំមុនមកបង្ហាញជូនប្រិយមិត្តក្នុងនោះមានរូបនាយប្រេកម្នាក់និងកញ្ញាសុភ័ក្រកុសមាផងដែរបាទហើយក៏មានតារាផ្សេងៗទៀតជាសូមបងប្អូនទាំងអស់តាមដាននិងទស្សនាថាតើរូបចាស់របស់គាត់កាលពីជិត20ឆ្នាំមុននិងបច្ចុប្បន្នខុសគ្នាបែបណាទៅបាទសូមតាមដានទាំងអស់គ្នាប្រិមិត្តទីមិត្តីបាទប្រកាសជាស្គាល់ច្បាស់ណាស់នៅក្នុងចិត្តថាពិធីកររូបសង្ហាបាទនឹងជាអតីតតារាកំ plaign គ្នាប្រេកតែម្ដងបាទដែលបច្ចុប្បន្នលោកកំពុងតែកសាងគេឈ្មោះជាមួយនឹងអ្នកម្ដាយយ៉យបាទដែលជាអ្នកម្ដាយបាទមានគុណធម៌ម្នាក់ហើយមកទល់ពេលនេះប្រជាប្រិយភាពរបស់នេះប្រេកនឹងម៉ាយយ៉យក៏កំពុងតែទទួលបានការគ្រប់គ្រងយ៉ាងខ្លាំងពីសំណាក់ប្រិយមិត្តរបស់យើងទូទៅហើយសូមបញ្ជាក់ថានេះប្រេកតែងតែលេចមុខនៅក្នុងកម្មវិធីផ្សេងផ្សេងដែលមិនបានដាច់នេះទេប្រិយមិត្តតាមកញ្ចក់ទូរទស្សន៍នៅបាទប្រិមិត្តទីរាប់អានបាទក្នុងនោះដែរផ្នែកថ្មីនេះនាយប្រេកបានលើកយកនៅរូបភាពនិងខ្សែវីដេអូខ្លីមួយមកបង្ហាញប្រិមិត្តបានជ្រាបតែធ្វើឲ្យបងប្អូនយើងមានការភ្ញាក់ផ្អើលនៅវត្តមានរបស់នាយយ៉ាងខ្លាំងកាលពីអតីតជិត20ឆ្នាំមុនមកម្ល៉េះបាទប្រិមិត្តទីមិត្តីបាទនៅក្នុងនោះតាមរយៈរូបភាពនេះគេបានឃើញថាមានវត្តមាននីប្រេកកញ្ញាសុភ័ក្រកុសមាអ្នកនាងឡោមលក្ខិណានិងអ្នកនាងលីច័ន្ទសិហាបាទដែលស្ថិតក្នុងក្នុងវ័យកុមារទេកាលនោះបាទព្រោះជិត20ឆ្នាំមុនបាទយូរហើយពួកគាត់ស្ថិតនៅក្នុងវ័យកុមារភាពនៅឡើយហើយប៉ុន្តែសមត្ថភាពជ្រៀងរាំរបស់ពួកគាត់គេថាមិនណយនោះទេគឺថាធ្វើទៅបានយ៉ាងរលូនផងដែរបាទហើយនេះបើយោងតាមករណី Facebook របស់នេះប្រិយបានបញ្ជាក់ថាខ្ញុំសូមផុសបាទរូបទាំងអស់នេះទុកជាអនុស្សាវរីយ៍កាលពី20ឆ្នាំមុនលើកឡើងវិញបាទហើយអគុណដល់ភិក្ខុស្មីមាសបាទដែលបានរក្សាទុកនៅរូបភាពទាំងអស់នេះលើកយកមកឲ្យខ្ញុំបាទនៅថាមិនដាល់ឃើញទេជិត20ឆ្នាំទៅហើយបាទដើម្បីបង្ហាញឲ្យបងប្អូនយើងបានស្គាល់ក៏ដូចជាសម័យខ្លួនបាទតារាទាំងអស់នោះបានឃើញបាទអតីតរបស់ខ្លួនហើយនេះជាសម្លេងពិតបាទណាបងប្អូនបាទសំឡេងពិតកាយវិការពិតរបស់គាត់ហើយបាទអញ្ចឹងបងប្អូនបានទស្សនាហើយនៅរូបភាពកោះហ្នឹងមានអានីប្រេកបាទសុភៈកុសមាបាទថៃនិងលីច័ន្ទសិហានិងឡោមលក្ខណាជាដើមបាទប្រិមិត្តទីស្រឡាញ់បាទនៅក្នុងនោះបាទប្រិមិត្តបានទស្សនារូបភាពចាស់របស់គាត់ដែលយើងបានឃើញហើយគឺខុសគ្នាដាច់តែម្ដងបាទកាលនោះនៅក្មេងមកទៅខ្មៅកាលហ្នឹងបាទហើយប៉ុន្តែការសម្ដែងការជិះរួមគឺថាសម្លេងអីប្រុសសុទុនបាទអញ្ចឹងបងប្អូនឃើញហើយអតីតតារារបស់យើងកាលពីជិត20ឆ្នាំមុនបាទហើយក៏ប៉ុន្តែយើងប្រៀបធៀបមនុស្សរូបបច្ចុប្បន្នវិញគឺថាទម្រង់មុខមាត់គេថាដូចជាគេថាមិនកែប្រែខ្លាំងណាស់ទេប៉ុន្តែសម្បុរសម្បកគឺខុសគ្នាខ្លាំងមែនទែនបាទគេថាកាលមុនរឿងខ្មៅឥឡូវរឿងសជ្រះតែម្ដងបាទយ៉ាងខ្ញុំបាទសូមជម្រាបជូនប្រិយមិត្តត្រឹមនេះហើយក៏សូមជូនពរឲ្យតារាយើងទាំងអស់ទាំងជួមុខជួក្រោយបាទរះចាស់រះថ្មីឲ្យបានប្រកបទៅដោយសុខភាពល្អគ្រប់ពួកគ្នាដើម្បីបម្រើមហាជនរបស់យើងបន្តទៀតបាទអរគុណច្រើនសម្រាប់ប្រិយមិត្តដែលខំតាមដានស្ដាប់នៅក្នុងខ្លឹមសាររួមនៃអត្ថបទរបស់មិញបាទអរគុណជម្រាបលាបងប្អូនត្រឹមនេះសិនតែមុនជម្រាបលាសូមអភ័យទោសផងដែរនៅរាល់កំហុសឆ្គងដែលកើតមានដោយចេតនាបាទពីខ្ញុំបាទគឺថាមិនបានតាំងចិត្តទុកមុនទេសូមអភ័យទោសហើយសូមប្រិយមិត្តចូលរួមជាមតិបល់មកខ្ញុំបាទយកមកកែលម្អដោយក្តីរីករាយបំផុតសម្រាប់បងប្អូនដែលមិនទាន់បានចុច Subscribe ក៏សូមមេត្តាជួយចុច Subscribe និងចុចរូបបណ្ដឹងផងបាទដើម្បីទទួលបានព័ត៌មានថ្មីៗពីរូបខ្ញុំបាទជារៀងរាល់ថ្ងៃសម្រាប់លាននេះខ្ញុំបាទសូមអរគុណនិងសូមលំអរកាយគ្រប់លាបងប្អូនត្រឹមនេះបាទអរគុណច្រើន